ពុកម៉ែបងប្អូនសួររក Ford Everest បាទទីតានាមកៅអី3ជួរឥឡូវមានហើយពុកម៉ែបងប្អូនណាបាទប្រើជាមួយនឹងកាពីតាបាទឆ្នាំ016បាទ Ford Everest ទីតានាមបាទកៅអី3ជួរពុកម៉ែបងប្អូនណាបងប្អូនសួររកឥឡូវមានហើយផែនថ្មីស្អាតបាទកៅអីចុច auto បាទសាច់ពូកអីនៅថ្មីបាទនេះមើលសាច់ជាងពុកម៉ែបងប្អូនណានៅថ្មីដៃអីនៅស្អាតស្អាតតែម្ដងបាទនេះទ្វារគ្រប់ទ្វារទាំង5ហ្នឹងគឺស្អាតបាទកម្រាល VIP រៀបចំរួចស្រេចបាទស្បែកពូកសាច់ពូកអីគឺថ្មីស្អាតពុកម៉ែបងប្អូនណាបាទហើយខាងក្រោយនេះក៏មានកន្លែងសេរីម៉ាស៊ីនត្រជាក់បាទស្អាតស្បែកពូកអីនៅថ្មីបាទហើយដំបូលបើទៀតពុកម៉ែបងប្អូនណាបាទពណ៌ខ្មៅកម្មញីឡាប៉ុងអីថ្មីពុកម៉ែបងប្អូនណាបាទកាត់បានក្តៅក្តៅពុកម៉ែបងប្អូនរ016មានទេណាបាទសំបីសបកកង់នៅថ្មីបាទ sensor មកក្រោយមានមកចប់បាទទីតានាម stop ស៊ីនបិទស៊ុំហើយស្អាតពុកម៉ែបងប្អូនណា logo Ford បាទ 4WD កាប៉តាបាទទ្វារចុច auto បាទពុកម៉ែបងប្អូនណាកៅអី3ជួរបាទកៅអីយើងអាចចុចលើកឡើងបាននៅកន្លែងនេះពុកម៉ែបងប្អូនណាបាទនេះចុចកន្លែងនេះមកបាទស្អាតពុកម៉ែបងប្អូនណាឡានមានតែមួយមួយទេបាទឡានសំណុំស៊ីនទាំងអស់ពុកម៉ែបងប្អូនណាអត់ធានាជូនអត់បុកប៉ះពុកម៉ែបងប្អូនណារកប្រភេទអេវរ៉េសទីធានាបាទមានហើយបាទតម្លៃក្រុម30ពុកម៉ែបងប្អូនណាឡានឥឡូវទីផ្សារល្អល្អពុកម៉ែបងប្អូនណារយត្រូវណាបាទនេះថ្មីស្បែកពូកឲ្យថ្មីបាទស្អាតធានាជូនថ្មីបាទនេះនេះខាងក្នុងថ្មីមែនបាទពុកម៉ែបងប្អូនណាក្រាស់ PSK Auto យើងផ្ដល់ជូនគុណភាពល្អឡានថ្មីថ្មីជំរាបជូនច្បាស់ច្បាស់លុះតែម្ដងបាទបន្ដៃទ្វារពុកម៉ែបងប្អូនណាថ្មីតែម្ដងបាទឡានស្អាតពុកម៉ែបងប្អូនណាបិទសុំតទឹកកញ្ចក់អីលេងមកហើយមកចប់បាទម៉ាស៊ីន3.2ម៉ាស៊ីនធំបាទបាទប្រភេទឡានស្អាតពុកម៉ែបងប្អូនណារូបរាងគេលយនេះណាពុកម៉ែបងប្អូនណារកអាចតាក់ទងឃ្លាំង PSK Auto យើងខ្ញុំបានបាទសូមអរគុណសូមជម្រាបលា។